បិទគ្របជញ្ជាំងពេលថែមជ្រីពណ៌ទឹកមាសពីលើមើលទៅកាន់តែស្អាតលោតបិទក្រោលើជញ្ជាំងចាស់វាមានវិធីច្រើនយ៉ាងដែលត្រូវបិទហើយពួកយើងបិទនេះគឺយើងត្រូវកាត់ជញ្ជាំងឲ្យប្រសោះហើយយើងបៀកកបោប្រេងឲ្យសពសិនហើយទៅយើងបិទហើយវិធីដែលពួកយើងធ្វើនេះវាអាចជាប់បានយូរឆ្នាំចិត្តខំរៀនទាំងមុខញយរស់មានសង្ឃឹមញញឹមទាំងត្រង់អភ័យពួកដៃរៀនចប់សន្យារៀបការនឹងថ្លៃប៉ុន្តែបានត្រឹមស្រមៃអវយវ័យខ្លាយជាស្រមបានត្រឹម2ឆ្នាំម៉ែយើងប្រែក្លៀតមានគេម្នាក់ទៀតចូលស្ដីអូនកាត់មុខបងស្នាមស្មែក្មេងវ័យគេប្រឡៃហើយនួនល្អលោកពៀងស្នែអូននឹងបងកាត់ផ្ដាច់ចំណងស្នែប្រែត្រឹមមិត្តថ្ងៃបងប្រឡងថ្ងៃអូនរៀបការដឹងទេជីវ៉ាអរ៉ាបងជឿស្ទើខ្សៃកាន់បិចសសេទឹកភ្នែកស្រហោដល់ដីស្មើនឹងប្រហែលពិសីក្រាបនឹងចងដៃពរជ័យផ្កាស្លាតែទុំយ៉ាងណាក៏បងសួរពុត្រជូនពរមេមុំមានក្តីសុខនឹងអ្នកថ្មីធ្វើមកដាច់បងក្ររៀនមិនតន់ជាប់ចរណៃមិនស្មើនឹងគេអ្នកថ្មីជាកូនសេដ្ឋីអ្វីអ្វីក៏មានមួយទៀតដែលបងប្អូនត្រូវដឹងព័ត៌មានដែលទទួលបានពីមិត្តភ័ក្តិម្នាក់និយាយពីឈើចាក់ថ្មិញយើងហ្នឹងចាក់បានតែថ្មិញទេបើចាក់ភ្នែកគឺខ្វាក់អាហ្នឹងយើងត្រូវដឹងទាំងអស់គ្នាហ
ើយបើបងប្អូនណាបានដឹងហើយហើយជួយប្រាប់តតគ្នាផងចិត្តខំរៀនទាំងមុខញយរស់មានសង្ឃឹមញញឹមទាំងត្រង់អភ័យពួកដៃរៀនចប់សន្យារៀបការនឹងថ្លៃប៉ុន្តែបានត្រឹមស្រមៃអវយវ័យខ្លាយជាស្រមបានត្រឹម2ឆ្នាំស្មែយើងប្រែក្លៀតមានគេម្នាក់ទៀតចូលស្ដីអូនកាត់មុខបងស្នាមស្មែក្មេងវ័យគេប្រឡាយហើយនួនល្អលោកពៀងស្នែអូននឹងបងកាត់ផ្ដាច់ចំណងស្នែប្រែត្រឹមមិត្តថ្ងៃបងប្រឡងថ្ងៃអូនរៀបការដឹងទេជីវ៉ាអរ៉ាបងជឿស្ទើខ្សៃកាន់បិចសរសេទឹកភ្នែកស្រោដល់ដីស្មើនឹងប្រហែលពិសីក្រាបនឹងចងដៃពរជ័យផ្កាស្លាតែទោះយ៉ាងណាក៏បងសួរប្រងជូនពរមេមុំមានក្តីសុខនឹងអ្នកថ្មីធ្វើមកដាច់បងក្ររៀនមិនតន់ជាប់ចរណៃមិនស្មើនឹងគេអ្នកថ្មីជាកូនសេដ្ឋីអ្វីអ្វីក៏មានស្មើនឹងប្រហែលពិសី
ក្រាបទឹមចងដៃពរជ័យកាលាតែទោះយ៉ាងណាក៏បងសួរក្រំជូនពរមេមុំមានក្តីសុខនឹងអ្នកថ្មីធ្វើមកដាច់បងក្ររៀនមិនតន់ចប់ចលថ្ងៃមិនស្មើនឹងគេអ្នកថ្មីជាកូនសេដ្ឋីអ្វីអ្វីក៏មានគាត់គឺជាជាងបិទក្រូមកពីខេត្តតកែវអូមួយទៀតផ្លេចប្រាប់បងប្អូនខ្លះគឺអត់ទាន់ដឹងទេនេះគឺជាកត្រៃកាត់ក្រូI'm not afraid to die.